សួស្តីបងប្អូនដែលបានទស្សនាវីដេអូនេះហើយសូមកុំភ្លេចចុចSubscribe ហើយនឹងសញ្ញារូបបណ្ដឹងដើម្បីនឹងបានទទួលវីដេអូថ្មីៗពី Channel របស់ Harry Game